បាទវិលត្រឡប់មកជួបជាមួយនឹងខ្ញុំបាទម្ដងទៀតជាមួយនឹងវីដេអូតម្រុយឆ្នោតយួនសម្រាប់លេខហេងហេងបាទសម្រាប់លេខបុកប៉ុសថ្ងៃទី9ខែ7ឆ្នាំ2026បាទអញ្ចឹងពុកម៉ែមីងអឺជាធម្មតាមនុស្សយើងចូលទៅកាន់តម្រុយសម្រាប់បងប្អូនដែលមិនទាន់ចុច Subscribe ឬក៏ចុចជាវនឹងបងប្អូនសូមជួយចុចម្នាក់មួយទៅបាទនឹងចុចសញ្ញារូបកណ្ដឹងបងប្អូនបាទគឺជាភាពងាយស្រួលសម្រាប់អ្នកទាំងអស់គ្នាទេបើនៅពេលដែលខ្ញុំបាទអឺផុសវីដេអូបង្ហោះវីដេអូទៅគឺបងប្អូននឹងទទួលបាននៅតម្រុយលេខមុនគេបាទជារៀងរាល់ថ្ងៃតែម្ដងហើយបងប្អូនងាយស្រួលក្នុងការចូលទៅទស្សនាទាំងអស់គ្នាហើយនៅពេលដែលបងប្អូនចុចជាវឬក៏ចុច Subscribe នេះទៅវាក៏ជាផ្នែកមួយផងដែរក្នុងការផ្ដល់ជាកម្លាំងចិត្តឲ្យខ្ញុំបាទដើម្បីចែកជូនទៅកាន់បងប្អូនជារៀងរាល់ថ្ងៃទស្សនាកំសាន្តផងដែរបាទសូមបញ្ជាក់គឺខ្ញុំបាទអត់មានគិតលុយគិតកាក់ពីបងប្អូនសូម្បីតែមេរៈមរីទេបងប្អូនបាទអធិស្ឋានបាទគឺតើតើនឹងតម្រុយនេះគឺខ្ញុំចែកជូនទៅកាន់បងប្អូន free free ទាំងអស់គ្នាតែម្ដងយកទៅលេងដោយសង្ឃឹមថាបងប្អូននឹងទទួលបាននូវលាភសំណាងត្រូវឆ្នោតទាំងអស់គ្នាចឹងយើងចូលទៅកាន់តម្រុយដែលខ្ញុំបាទបានរៀបចំតែម្ដងសម្រាប់ឲ្យបងប្អូនយកទៅលេងបាទសម្រាប់ថ្ងៃទី9ខែ7នេះបាទហើយសម្រាប់លេខគ្រាប់ទី1បងប្អូនគឺយើងអាចធ្វើការបូក47លេខបានបាទសូមបញ្ជាក់ម្ដងទៀតគឺឆ្នោតដែលយើងលេងនេះគឺយើងលេងឆ្នោតយន្តថ្មីនិងឆ្នោតយន្តចាស់បាទចំពោះឆ្នោតយន្តថ្មីនេះយើងលេងម៉ោង10កន្លះម៉ោង1កន្លះហើយឆ្នោតយន្តចាស់យើងលេងម៉ោង4កន្លះនិងម៉ោង6កន្លះអញ្ចឹងលេខ4ម៉ោងហ្នឹងហើយបងប្អូនអាចយកទៅបុកបានទាំងអស់គ្នាគឺយើងមានលេខតូចនិងលេខធំបងប្អូនអាចយកទៅធ្វើការផ្សងសំណាងទាំងអស់គ្នាបានបាទគ្រាប់ទី2គឺយើងលេង16បាទយើងបុក16ហើយចំណែកគ្រាប់ទី3សូមបងប្អូនបុក04និង83បាទគ្រាប់ទី4នេះហើយចំពោះលេខធំគឺអ្នកទាំងអស់គ្នាសូមលេខពី41គុណបាទពី41គុណអញ្ចឹងសម្រាប់ថ្ងៃនេះក៏ខ្ញុំបាទមានតែប៉ុណ្្នឹងទេសម្រាប់ចេះជូនទៅកាន់បងប្អូនលោកយាយតាដែលតែងតែគ្រប់គ្រងហើយសូមជូនពរពុកម៉ែមីងបងប្អូនសំណាងល្អនិងបានត្រូវឆ្នោតគ្រប់គ្រប់គ្នាសម្រាប់ថ្ងៃទី9នេះសូមអរគុណសូមគោរពលា។